ธุការគ្រូ សោបមាសតោវរណាងកលីជាតិភ័យផឹកនៅក្នុងថ្ងៃប្រហោះមួយកើតផ្នើថែចែកឆ្នាំអសាញ់សក្តិសាសពុទ្ធសករាជ2569ប្រវត្តិសាស្ត្របរាប់តាមចាំងកតិរាប់តាមសោរយៈកតិត្រូវនៅថ្ងៃទី19មិនិនាគ្រិស្តសករាជ2026គឺជាថ្ងៃប្រកបដោយមហានខត្តរិទ្ធសិរីសួស្តីយ៉ាងត្រចះត្រចាំរបស់លោកម្ចាស់អធិបតីសម័យដើមទានប្រធានផ្ដាំបុណ្យគ្រប់រូបដែលមានមហាឧបាសកពុទ្ធសាសនូបត្ថម្ភជុំលន់និងឧបាសិកាហេងរីមព្រមទាំងបុត្រីបុត្រាចាស់ប្រុសចាស់ស្រីប្រសាបង្កើតទាំងអស់រួមមានអ្នកស្រីជុំសារ៉ននិងលោកឡងធៀបព្រមទាំងកូនចៅអ្នកស្រីជុំសេងហួងនិងលោកជេងខៀងព្រមទាំងបុត្រអ្នកស្រីជុំសេងហុននិងលោកសនសពព្រមទាំងបុត្រអ្នកស្រីឡងស្រីមុំនិងលោកវ៉ានសុខេងព្រមទាំងបុត្រអស់លោកទាំងអស់សុទ្ធសឹងតែជាអ្នកមានសទ្ធាសង្កប្បប្រកបដោយញាណសម្បយុទ្ធអសង្ខារៈកតញ្ញូកតវិធីបានចំណាយទ្រព្យសម្បត្តិចាត់ចែងប្រារព្ធធ្វើនៅកម្មវិធីបុណ្យចម្រើនអាយុវឌ្ឍនៈមង្គលបច្ច័យ4ឆាកមហាបង្សកលដាពុស្តាដែលនឹងបានប្រព្រឹត្តកើតឡើងចាប់តាំងអំពីពុទ្ធវណ្ណហសម័យថ្ងៃនេះនិងរហូតដល់ថ្ងៃស្អែកដូច្នេះថ្ងៃនេះម្ចាស់ដើមទានប្រធានដើមបុណ្យគ្រប់រូបព្រមទាំងលោកតារយាយគណៈពុទ្ធបរិស័ទទាំងអស់លោកមានសទ្ធាជ្រះថ្លារៀបចំតាក់តែងគ្រឿងសក្ការៈបូជាទាំងឡាយដើម្បីថ្វាយចំពោះគុណព្រះរតនត្រ័យនិងថ្វាយចំពោះដល់ទុសបារមីវត្ថុស័ក្តិសិទ្ធិទេវតាមេរិតទាំងឡាយផងឧកាសៈបពុទ្ធព្រះសក្យមុនីសព្វញូបរមគ្រូសម្មាសម្ពុទ្ធវិសុទ្ធគុណព្រះអង្គទ្រង់ញាណមានការជ្រាបច្បាស់ត្រាស់ដឹងក្នុងលោកឥឡូវព្រះអង្គទ្រង់យាងចូលកម្មនគរព្រះមហានិព្វានបាត់រូបប្រកាយរបស់ព្រះអង្គអស់កាលជាយូរអង្វែងឆ្នាំទៅហើយក៏ពិតមែនប៉ុន្តែព្រះអង្គទ្រង់បដិស្ថានទុកនៅពុទ្ធោវាទគឺប្រធមនិងព្រះវិន័យដ៏បរិសុទ្ធវិសេសតំណាងព្រះអង្គព្រះគុណរបស់ព្រះអង្គក៏នៅមានប្រកបព្រះសារីរិកធាតុនិងព្រះពុទ្ធរូបស្នងព្រះអង្គក៏នៅមានប្រកាសដែរបបិទ្ធព្រះបរមសាស្តាសូមទ្រង់មេត្តាទទួលយកនូវគ្រឿងសក្ការៈទាំងអង្វាមានដែលលោកម្ចាស់អធិបតីសម័យដើមទានប្រធានដើមបុណ្យលោកបានរៀបចំបូជាថ្វាយចំពោះព្រះសម្មាសម្ពុទ្ធអង្គនោះព្រមទាំងបូជាថ្វាយចំពោះព្រះធម៌បូជាថ្វាយចំពោះព្រះសង្ឃរតនត្រ័យទាំង3ដោយសេចក្តីគោរពជ្រះថ្លាឧតាសៈភូមិតោទីវសង្ឃេយូបពុទ្ធទេវបុត្រទេវបុតាហើយលោកផារសានៅធម៌កាមាវជ្ជរៈសួរទាំង6ជាងដែលមានឋានចាតុមហារាជិកាតាវតង្សាយ៉ាងមាតុសិតានឹងមាននរតីបរនិមិតសវតីដែលមានសម្ដេចព្រះអមរងអន្ត្រីទេវរាជាជាប្រធានព្រមទាំងទេវបុត្រទេវធីតានិងលោកផារសានៅឋានសោវសៈមហាព្រហ្មលោកទាំង16ជាងដែលមានសម្ដេចព្រះមហាព្រហ្មជាប្រធានព្រមទាំងអរុគទេវតាអរគទេវតាកាសទេវតាភូមិទេវតាបណ្ដាអស់
ទេវតាលោកផាត់ហារសានៅច្រកជ្រោះជ្រងចលើងដងអូកំភីជលសាទាំងបងបួជួទលេឆៃសមុទ្រជលស័យព្រៃកំពូតមាត់ត្រពាំងរវាងជុំជំរុំកោះបណ្ដាអស់ទេវតាលោកផាត់ហារសានៅលើកោះតូចកោះធំព្រះមហាប្រាសាទព្រះមហាពោធិព្រឹក្សប្រស្នូតព្រះចេតិយព្រះវិហារគ្រប់ខេត្តខាងពាន់សីមាក្នុងព្រះរាជាណាចក្រកម្ពុជាពិសេសទេវតាដែលលោកផាត់ហារសានៅទីទាំង8ដែលមានកុរណៈទិសੰចង្កទេវូទីបដាកនាមឈ្មោះព្រះច័ន្ទផាត់នៅទីបូរអគ្នេយ៍ចក្រភូមិទេវូទីបដាកនាមឈ្មោះប្រភូមិផាត់នៅទីអគ្នេយ៍ចក្រធម្មទិសៈវុទ្ធៈទេវូទីបដាកនាមឈ្មោះវុទ្ធៈផាត់នៅទិសៈសង្ញារដីទិសៈសរៈទេវូទីបដាកនាមឈ្មោះសរៈផាត់នៅទិសនិរដីបច្ចញ្ញៈវិហំបតីទេវូទីបដាកនាមឈ្មោះវិហំបតីផាត់នៅទិសបច្ចឹមទាយកពេរហុទេវូទីបដាកនាមឈ្មោះរហុផាត់នៅទិសពយកឧត្តរាងទិសៈសក្ការៈទេវូទីបដាកនាមឈ្មោះប្រសពផាត់នៅទិសបអេសានស្មង្រវិទេវូទីបដាកនាមឈ្មោះរវិផាត់នៅទិសសានត្រង់ទាំងនាងទេធីតាទាំង7អង្គគួងថារសាប្រចាំថ្ងៃទាំង7នាងទេធីតាទី1ព្រះនាងគង្សាទេវីទី2ព្រះនាងគូរាជៈទី2នាងទេធីតាទី3ព្រះនាងរាជៈសាទេវីនាងទេធីតាទី4ព្រះនាងមន្តទាទេវីនាងទេធីតាទី5ព្រះនាងកេរណីទេវីនាងទេធីតាទី6ព្រះនាងកេមេរាទេវីនាងទេធីតាទី7ព្រះនាងមហោទរៈទេវីនាងកេមរាកេមរីតែមានទូនីតិថែរក្សាស្រះស្រង់បរមីព្រះអង្គធំទាំង4ទិសជាគ្រឹះនៃរដ្ឋបរិយដែនដីសវណ្ណភូមិព្រមទាំងវិញ្ញាណខណ្ឌពុទ្ធវរៈជនដែលលោកថែរក្សាខ្លួនខ្នាតបាតប្រាសេនាចរិតរូបចម្លាក់ព្រះតូចព្រះធំតព្រំអប្សរាកងទ្វាជាវាបងត្រាអាយរាជរូបចំបបាយញាន់សែនស្វានសូមលោកកុំប្រកាន់លោកយ៉ាងចុះចាក់អផុតពីយុទ្ធចុះមកកាន់ទីសមាគមឧត្តមឋានពុញ្ញប្រវេសនដ្ឋានដែលលោកបរិបធ្វើបន់នៅភូមិយាខាងបូនគុំតម្រើស្រុកគោរនៅខេត្តត្បូងឃ្មុំនេះហើយសូមលោកទ្រង់ព្រះសម្បត្តិបឋិតនៅក្នុងវរោកាសប្រកបដោយមហានខានតរិកសរីសួស្ដីនេះមហាបាសកពុទ្ធសាសនុបឋមជីវ័ននិងបព្វបាសិកាហេងរៀនព្រមទាំងកូនចៅលោកបានបរិបធ្វើបន់ចម្រើនបច្ចុប្បន្នបច្ច័យ4ឆាកមហាបង្សកូលដាពុស្ដាដែលបានប្រព្រឹត្តកើតឡើងនៅក្នុងឱកាសថ្ងៃនេះដូច្នេះហើយទើបម្ចាស់ដើមទានប្រធានដើមបន់លោកបានរៀបចំតាក់តែងគ្រឿងសក្ការៈបូជាទាំងឡាយមានទានទុកការភ្ញីមលុស្លាបារីស្លាធម៌បៃសីផ្លែឈើផលានុផលទាំងឡាយមានទាំងខាទនិយៈភោជនិយាហាមានទាំងឧត្តកម្មសក្ការៈកបដាក់នាងស័ក្តិមិនតែប៉ុណ្ណោះសោតលោកបានអុជទៀនអុជធូបព្រីព្រមព្រានស្អាតស្អាតមានទាំងបទភ្លេងតន្ត្រីប្រគំថ្វាយហងនោះដើម្បីសុំការអនុញ្ញាតសុំទឹកសុំដីបរិបធ្វើនៅពិធីបុណ្យនេះដែលមានរយៈកាលមួយយប់គម្រប់2ថ្ងៃសូមឲ្យប្រព្រឹត្តទៅបានយ៉ាងរលូនសះការังបដកវណ្ហតោសូមស្ដេចយាងទទួលយកគ្រឿងសក្ការៈទាំងអំបាមានេះហើយសូមលោកមេត្តាជួយប្រែប្រានកាយឲ្យคล้ายខ្លួនជាក្រមួនទឹកអប់ស្រោចស្រពស្ទប់សារពាងកាយជូនចំពោះដល់លោកម្ចាស់អធិបតីសម័យដើមទានប្រធានដើមបុណ្យទាំងលោកព្រមទាំងទ្រង់អាយដាមលោកជំទាវភ្ញៀវកិត្តិយសដែលលោកបានអញ្ជើញមកក្នុងពិធីបុណ្យនេះនៅក្នុងថ្ងៃនេះថ្ងៃស្អែកក្តីនោះក៏សូមឲ្យលោកទាំងអស់លោកជួបតែនឹងសេចក្តីសុខនិងសេចក្តីចម្រើនបានបុណ្យបានស័ក្តិបានលៀបបានយុះគ្រប់ប្រការចាត់តាំងអំពីពេលនេះក៏បីគ្រៀងគ្រាតខ្លាយទៅជាប្រការៈដតីឡាយគឺផ្នែកស្វ័យបាត់ទេព្រមជួល
เทพนิมิตขอบคุณมาจิเกตบรรดาสองเจ้าฟ้านมัสการไตรบัพคุณจุดคุณพระจุณไตรองค์การสัพพะโมเกียมหาได้กุธรรมโบเกียมหาปัญญาสังฆโบเกียมหาธนังนาทีทุปังกุศลเจตนานังปาริปุณนังเยวนังเปียนังสัมปัญญโยหังตงนะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะนะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะนะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะพุทธังจีวิตังเยวนังเปียนังสานังเกจามิเอเตปิโสภะคะเวียอะระหังสัมมาสัมพุทโธเวเกียญาณสัมปันโนสุขโตโลกวิทูอนัตตาปุริสธรรมสานิสัทธาเทวมโนสานังพุทโธภะคะเวียติตังอรหะติคุณสังยุตตังพุทธังเนรสานะเมียมิตัญจโกนทังมิเมสักกาเรอภิปุจเยมิธรรมังจีวิตังเยวนังเปียนังสรณังเกตังวิสวาคาโตภะคะวะตาธัมโมสัมตันติโกอาการลิโกเอปัสสิโกอัปปะยิโกปัญจตังเวทิตังปุวิญโยติตังสวาคาตาติคุณสังยุตตังธัมมังเสรสานะเมียมิตัญจธัมมังนิเมสังกาเรอภิปุจเยมิสังฆังจีวิตัญเยวนังเปียนังสรณังเกจามิสุปฏิปันโนภะคะวะโตสาวกสังโฆจุปฏิปันโนภะคะวะโตสาวกสังโฆเมียปฏิปันโนภะคะวะโตสาวกสังโฆสามมัยจิปฏิปันโนภะคะวะโตสาวกสังโฆยติยังจัตตาริปุริสยุกิยติอาตตปุริสปุกขเลียเอสภะคะวะโตสาวกสังโฆอาหุนายโยปาหุนายโยเตียงเพ่งนายโยอัญจลิกรณายโยอนุตตรังปุญญาเขตังโลกัสสะติตังสุปฏิปันนาติคุณสังยุตตังสังฆังเสรสานะเมียมิตัญจสังฆังนิเมสักกาเรอภิปุจเยมิอจิวะไมจันตังนามาสนัยยังนามาสมาโนรัตนาเทยังยังปุญญาภิสันยังวิโกลังอลาหังตัสสะนุเพียเวนะตังปายาวปุเพียง
สเตธรรมีนุสเตสังเกียนุสเตศีลานุสเตจังเกียนุสเตเทวีนุสเตอุปสัมมานุสเตมรณานุสเตกายกตานุสเตอนาปานุสเตเมตตากรุณามุทิตาอุเบกขาเนียมมารูปังโกขังเนียมมารูปังอเนกจังเนียมมารูปังอนัตตาปุพยานุสเตเมตตาจังสุขังมรณาสเตจิตาจัตุราระคาเพียเวนตามเพียโกนังโกนังวันเตียมิพุทธังกุณสาคารันตังสัทธาสัตเทียหันตุสัพพิเวริยกายโยจิกันโยสักขโลทุกวันทุกเกียจันเทสัมปิมรณังตถาหังวันเตียมิตมังสัพเทนวันตังสัทธาสัตเทียหันตุสัพพิเวริยกายโยจิกันโยสักขโลทุกวันทุกเกียจันเทสัมปิมรณังตถาหังวันเตียมิสังฆังมุนิเรจะปนตังสัทธาสัตเทียหันตุสัพพิยาจิกันโยสักขโลทุกวันทุกเกียจันเทสัมปิมรณังตถาหังนัมการังโลภีเวนะอันปาตาเปอุปัตตเวอเนกาอันตรายาเปวินาสันโตอาเสสะโตเอาอานุเพียงในกิริยานมัสการถวายบังคมสมเอาสมจักฟังในอุปตรมทั้งหลายทั้งปวงเพียงสักใดอันตรายทั้งหลายเกียอันไหนก็จูลเอาวิญญาณตื่นก็ไม่มีแต่สลายรัตนตยตาเจนกัมพูเชียทวีเสนาวันทังเวรลังปาปาเตสังเตพิยวันเจเนียยถาดอยได้เจียงในปรัตนตรัยทรงเจเนียนุจนทั้งหลายงานเอาครองกัมพูเชียตาเนื้อกาลุดยอดจำรานนังสังเตพิยก็ไม่คลายเต้าเจียประการดอเตลายอุกาสวรรค์เตียมิพรเตพระกวียังอปาราทังธรรมธรรมเลพรเตมเยสตังปัญญังสามิเนียนุโมติตาเปียงสามิเนียกตังปัญญังไม่ห่างเทียตาเปียงสาธุสาธุนโมติมิสาเปียงอปาราทังธรรมทังเลพรเตอุปาสัพเพตเยนะกตังแวงอปาราทังธรรมทังเลพรเตวันเตียมิพรเตขังกวีสัพเพอปาราทังธรรมทังเลพรเตมเยสตังปัญญังสามิเนียนุโมทิตาเปียงสามิเนียกตังปัญญังไม่ห่างเทียตาเปียงสาธุสาธุนโมติมิสังเกตกัมเมงจารมปิงกิริสิการังสันเดงจันทแลมเขวิเมียนเนติเปรัตเทจักยัมเมกาลุวันจานิเกวัตตมิเกเตภูมิเวจายันตุติเวียจาลกลวิสมัยยันภัตวันตราปัญญาเกียตันทันตาสันนิเกยังมุนิวรวัจนังสาธุ
โมเมสุนันตธรรมาสวรรคาโลยังพระกันตาธรรมาสวรรคาโลยังพระกันตาธรรมาสวรรคาโลยังพระกันตานุตังสัพพะวะโตอะระหะโตสัมมาสัมพุทธัสสะนะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะนะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะสัมพุทเถอันทวิสัญจเทียกสัญจสหัสเกปัญจตัตตาสานินามิยามิสิรสาหังเตสังขมัญจสังขัญจะอาตารินันามิหังนัมกานานุเพียเวนะหังตราสังเปียวปันทวียันเอกาอันตรายาปิวินาสันตัวสิสตาสัมพุทเทปัญจปัญญาสัญจจตุวิยสัตติสหัสเกวะสัตตตาสานินามิยามิสิรสาหังติสังขมัญจสังขัญจะอันตรินันนามิยามิหังนัมการานุเพียเวนะหังปาสัมเปียวปันทเวอเนกาอันตรายาปิวินาสันตัวสิสตาสัมพุทเทนะวันตาสติอาทิจันตาลัยตาสเกวิสติสัตตสหัสสานินามิยามิสิรสาหังเตสังขมัญจสังขัญจะอาตาเรนันนามิยามิหังนัมการานุเพียเวนะหังทวาสาเปียวปัตตเวเนกาอันตรายาปิวินาสันโตอาเสสตาบังมิเพียงโตปัญหายะตถาคตยันสักสปารมิโยตัสสะอุปปารมิโยตัสสะปรมาสัพปารมิโยปัญจมหาปริญจกิติสาวจริยาปัญเจนังภวิกัมเพียวกันตังเจตังอภินักขมานังปะเพียนจริยังปุถิปาลังเกเพียวิจยังสัพเพญปัญญานังปริวิตังนวโลกตระธรรมเบติสัพพิเป็นเมปุถะกุเนอาวันเจตวาเวสาลิยติสุปาการันตเรสุติยมรันตังปรันตังกรันโตอายัตมาอานันตเทอวิยการัญจัตตังอุปัฏฐเปตวาเกาเดชตสาเสสุจังกวาลิสุติวตายัตตานัมปะดะกอนนังติยังจวิสาลิยัมปุเรโรเกียมโนสัตตังเพ่งก็สัมพุตังเตวิสังปยังกันพมันตระเกียเป็นเสกรันกันตามพนัมมาเฮยนิทัพพุตานิสมาตตานิภูมิเยอนิวันตะเลเคตถาคตังเทวมโนสัพพุทิตังพุทธังนมัสสามิสวะเทหังตุเยนิทัพพุตานิกัมมาคตานิภูมิเยนิเวเยนิวันตะเลเคตถาคตังเทวมโนสัพพุทิตังปัมมังนมัสสามิสวะเทหังตุเยนิทัพพุตานิสมาตตานิภูมิเยนิเวเยนิวันตะเลเคตถาตังเทวมโนสัพพุทิตังสังฆังนมัสสามิสวะเทหังตองสัมเปียงไสวิสเจียนังกัมปมันตากะกังวิยยันเดียเสตวิสังโครังเสสัญจาไปปะไรสยังหา
khiตังวิสัพพะตะกัปปะเทียสัพพะปานิงังสัพพะสาปินวิเวเรเตปะรัตตันตังพนัมมะเหเรอตัปปะสัมปันนาสัพพะธรรมสมาหิกาตังกาสัพปริสาลุเกเกวัตตังเนียเกวจาเรรูปเพลงถวายบัตรประธมបន្តក៏សូមថ្វាយបុណ្យថ្វាយកុសលថ្វាយគ្រឿងសក្ការៈក៏ពុទ្ធទេវតាសព្វខាងយើងខ្ញុំសូមទានបង្គំវន្ទានិមន្តសម្ដេចព្រះឥន្ទ្រានិមន្តទាំងប្រយមរាជាស្ដេចជាមកគួងរៀនថ្មីយើងខ្ញុំថ្វាយស្លាធម៌បៃសីថ្វាយស្លាបារីទានធូបប្រទីបឈ្លាលាថ្វាយទឹកអប់ភ្ញីផ្កាថ្វាយគ្រឿងបូជាសម្រាប់ម្ចាស់ថ្លៃថ្វាយរៀនរៀបថ្មីថ្វាយរៀនម្ចាស់ថ្លៃរៀបចំជាថ្មីប្រសើរស្អាតស្អាតខ្ញុំថ្វាយខ្នល់ខ្នើយកម្រាជាខ្នាតសឹងថ្មីពីចិត្តបរិសុទ្ធទើបអញ្ជើញព្រះមេត្តកលៃមកគួងរៀនថ្មីយើងខ្ញុំបំរុងស្រែកស្រាប់ទើបអញ្ជើញប្រកាលមកឆាប់ខ្ញុំថ្វាយរណ្ដាប់សូមពរជ័យយាអំពីអ្នកអង្គខ្ញុំថ្វាយទាំងបទភ្លេងដូរតន្ត្រីផងថ្វាយសពការផងទាំងអស់អត់មានសល់ខ្ញុំថ្វាយសូមឲ្យបានអ្នកនឹងផលសូមឲ្យបានដល់ព្រះសាសនាជាថ្មីបបិទ្ធហើយទេវតាទិសទាំង8សូមលោកជួយជាប្រធានសាស័យត្បិតនៅក្នុងថ្ងៃនេះលោកតាបាសកជុំវណ្ណលយាយបាសិកាហេងរៀងព្រមទាំងកូនចៅលោកបានប្រារព្ធធ្វើពិធីបំចម្រើនអាយុវឌ្ឍនៈមង្គលឆាកមហាបង្ស្កុលបច្ច័យ4តាពុស្រាដែលនឹងបានប្រព្រឹត្តកើតឡើងនៅក្នុងឱកាសថ្ងៃនេះនឹងរហូតដល់ថ្ងៃស្អែកថ្ងៃនេះម្ចាស់ដើមទៀនប្រធានធ្វើប្រធានប៉ុនលោកធ្វើប៉ុននៅក្នុងឱកាសថ្ងៃនេះប្រាថ្នាសូមបាននៅសេចក្តីសុខនិងសេចក្តីចម្រើនសូមលាអស់ទាំងទុក្ខទោសលាបាបនរកតាំងពីវេរាគ្រប់គ្នាសូមឆាត់ដូចពាក្យប្រាថ្នាកើតជាតិណាសូមកុំឲ្យមានវង្វេងវិលវល់សូមជួយឲ្យបានអ្នកនឹងផលត្រង់ទីអាក្រក់សល់វល់សូមលាគ្រប់គ្នាទោះបីលោកម្ចាស់ដើមទៀនប្រធានដើមប៉ុនគ្រប់រូបលោកបានសាងកុដិសាងសាលាសាងព្រះវិហារបង្កល់បង្កើនសាសនាលើកផ្លូវសំស្ពានបង្គន់ក្តីណាជីកស្រះដាំផ្កាបំរុងធ្វើទៀនសពគ្រប់ទោះដាំប្រពូលើកប្រធរណីពុនជាប្រចេតដីបបិទ្ធហើយទេវតាទិសទាំង8សូមលោកជួយឲ្យពរជ័យព្រះពុទ្ធរក្សាប្រធរធានាប្រសង្សាតោព្រះអិនឲ្យពរជ័យព្រះព្រំថ្លៃឲ្យពរទិសទីព្រះនគរឲ្យសុខាទិសទាំងទីប្រាក់ឋិតឋានសំណាក់ក្នុងព្រៃព្រឹក្សាថាត់លើករីក្នុងទីគ្រឹះហេក្នុងថ្នាក់ជ្រោះថ្លាឋានបន្ទប់ព្រះចេតិយសូមលោកឈានមកអំពីឈូងឆក់ជ្រុងជ្រោយករីទុះថាត់លើភពផានតារាពធរណីសូមយាងចុះមកពីគ្រប់ទិសទីជួយប្រក់ព្រំប្រទានបរជ័យម្ចាស់ដើមទៀនប្រទានដើមបុណ្យគ្រប់រូបឲ្យបានសេចក្តីសុខសេចក្តីចម្រើនប្រះចាអរោគាជាទីទាំងឡាយទាំងពួងក៏សូមឲ្យពរវាជាឆ្ងាយថ្លៃទៅជាអហោសិកម្មអស់ទៅសំប្រកបជួបនៅតែនឹងព្រះពុទ្ធមង្គលពរគុណប្រការទីភាយុវណ្ណៈសុខៈពលៈកំបីព្រៀងព្រៀបថ្លៃទីជាប្រការដល់ទៅឡើយសូមអនុមោទនា
បបដាយើងខ្ញុំលើកដៃប្រណម្យមកគុំវន្ទាសូមយាងមកអញ្ជើញព្រះវិញ្ញាណក្ខន្ធនិងវិញ្ញាណក្ខន្ធថែមរៈបុព្វការីជនទាំងឡាយដែលលើកមានគុណបំណាច់ជាពូជាតិមេត្តាភូមិមានជាអាចព្រះវិញ្ញាណក្ខន្ធប្របាទជ័យវរ្ម័នទី7ប្របាទសូរិយវរ្ម័នទី1សូរិយវរ្ម័នទី2អតីតព្រះមហាក្សត្រព្រះមហាក្សត្រត្រយានីសម្ដេចព្រះវររាជបិតាព្រះបរមរតនកោដ្ឋប្របាទកងចក្រប្របាទកងជុំប្របាទកងចក្រខ្លាំងប្របាទរមីសូរសូមអញ្ជើញបារមីលោកយាយដូនពេញព្រះអង្គដំតើជំទាវតីលោកយាយម៉ៅលោកតាប្រជ័យលោកតាក្រហមកលោកតាកន្តែនព្រាំងអុកញ៉ាសឿងគុយអុកញ៉ាព្រាំងលួងសូមអញ្ជើញដល់វិញ្ញាណក្ខន្ធបុព្វការីជនទាំងឡាយមានញាតិបិតាជាដូនជាតាញាតិកាទាំងឡាយដែលលោកបានបែកកាយរំលែកខាងទៅកាន់លោកខាងមុខអស់កាលយូរយារថែឆ្នាំហើយនោះជាពិសេសវិញ្ញាណក្ខន្ធលោកតាបាសកវងលោកយាយបាសកានុតលោកតាបាសកជុំលោកយាយបាសការួមជាដើមព្រមទាំងវិញ្ញាណក្ខន្ធញាតិកាទាំងឡាយផងដែរទោះបីបានរៀបរាប់ចំឈ្មោះក្តីមិនបានចំឈ្មោះក្តីនោះក៏សូមព្រះវិញ្ញាណក្ខន្ធបុព្វការីជនទាំងអស់លោកអញ្ជើញមកអនុមោទនាទទួលយកមហាកុសលមគ្គផលដែលលោកតាបាសកជុំវងលោកយាយបាសកាហេរីមព្រមទាំងកូនចៅលោកបានធ្វើហើយឧទ្ទិសជូននៅក្នុងថ្ងៃនេះនិងថ្ងៃស្អែកជាពិសេសថ្ងៃនេះម្ចាស់ដើមទានប្រធានដើមបុណ្យលោកបានរៀបចំតាក់តែងគ្រឿងសក្ការៈបូជាទាំងឡាយមានទានធូបផ្កាភ្ញីបលុស្លាបារីស្លាធម៌បៃសីផ្លែឈើផល្លានុផលទាំងឡាយផងក៏សូមលោកអញ្ជើញមកទទួលយកនៅគ្រឿងអមិសៈបូជាទាំងឡាយនេះដោយទឹកបតីសំណោះរីករាយកំបីអខានដែលលោកបានទទួលយកហើយសូមលោកមេត្តាងាកក្រោយប្រក់ព្រំប្រទានពរជ័យម្ចាស់ដើមទានប្រទានដើមបុណ្យគ្រប់រូបព្រមទាំងលោកតាលោកយាយមហាពុទ្ធបរិស័ទជិតឆ្ងាយលោកបានជួយមកក្នុងកម្មវិធីបុណ្យនេះសូមឲ្យបានសេចក្តីសុខសេចក្តីចម្រើនជាលំដាប់ចាប់ពីពេលនេះរៀងនេះតរៀងទៅសមនមោទនីបាយបាត់ជឿជូនសូមយ៉ាងអញ្ជើញបារមីលោកមានទ័ពធ្លាប់ខ្លាំងពូកែចេះចាំក្បួនតម្រាការពារដីខ្មែរគ្រប់ទិសគ្រប់តំបន់ក្នុងដែនដីនៃកម្ពុជារដ្ឋនៃបរិយាកាសណាចក្រកម្ពុជាឥឡូវនេះលោកអ្នកទាំងអស់នោះលោកក៏ខ្លាយទៅជានាតាបងបាត់សាច់ចាំបំបាំងបាត់ដែលមានអហត្ថរិទ្ធគឺលោកតាបច្ច័យនឹងបោកខ្មៅកំបៅជ្រុំកងខ្លាយចាក់ដាក់កំភ្លើងលោកតាច្រាំងមើលលោកតាក្រហមកាមីទ័ពសេះសភ្នំកំពីងពួយអាចារ្យស្វាដុល្លារហោមគង់ព្រះគំលងលោកតានបងដែលលោកតានបងប្រញូប្របាទទោះសំណុកប្របាទជាន់ទុកប្របាទជាន់ជុំលោកតាបណ្ដាញសពធំកំពុំជុំយ៉ាងសក់ក្រអូបគ្រូទាំង8សីទាំង4ប្រជៅក្លែងរិទ្ធព្រមទាំងបារមីវត្ថុស័ក្តិសិទ្ធិដ៏មានមហិទ្ធិរិទ្ធគឺព្រះឥសូរព្រះឥសីភគីនេព្រះពុទ្ធងោការប្របាទក្រុងពាលីព្រះវេសវណ្ណប្របាទឆោពតប្របាទកងចាក់ប្របាទកងជុំប្រព្រំមុខគួនបរិយមុខ10មូលមកសព
គ្រប់ទាំងនតាតូចនតាធម្មនតាថែរក្សាទឹកដីនៅភូមិញាខាងស្បូងតមូលជាពិសេសមាននតាទ្វាជាដើមនេះក៏សូមលោកអញ្ជើញមកត្រួតត្រាថាគិតយកចូលឲ្យចិត្តពិនិត្យមើលយើងខ្ញុំទាំងអស់គ្នារៀបចំសែនក្រុងពូរីក្រែងមិនបានសមមិនបានស្រួលមានដួលមានវិជសូមលោកមេត្តាជួយតម្រែតម្រង់របស់ណាត្រឹមត្រូវហើយត្រង់សូមទទួលយកចុះបើសិនជាខុសម្ដងបកាលោកកំអាលប្រកាន់ខំដំស្រាប់ដែររបស់ស្រុកខ្មែរមានថ្លៃមានថោកអកប្រហុកទទួលផលិតចេះជីវិតឲ្យពេញដៃចំណែករបស់ថ្លៃសំចៃនេះខ្លះបើខ្លះយើងចាំមិនដឹងទៅរកពីណាទេថ្ងៃនេះហើយចូលប៉ុននោះបើចាំសូមជួយមកទទួលខ្សែខ្សោយបានស្អាតស្កប់ស្កល់ស្បតីម្ចាស់ដើមទៀនប្រធានដើមប៉ុនលោករៀបចំនេះឃើញថាស័ក្តិសមឋានៈលោកហើយមានតាំងតែពីស្លាធម៌3សី7ថ្នាក់5ថ្នាក់3ថ្នាក់បច្ឆាមដាក់តាមចំណាំសម្ពាត់ឲ្យឆ្វេងស្នាមទឹកអប់ព្រីងសៅគ្រឿងក្រអូបមានទាំងតែពីផ្លែឈើគឺទាំងតោកលោកទាំងថាសមិនខ្វះគ្រប់ឡើយនោះអាផ្លែរងផតនោះផ្លែប៉មអាស្ទើក្រហមនោះផ្លែក្រូចអាស្ទើតូចនេះផ្លែទំពាំងបៃជូនោះអាប៉ុនកដៃត្រង់ជ្រូនៅខាងលើនោះសំជ្រូកសំគេអ្នកអាផ្លែញឹកស្អីនេះផ្លែមានចេះត្រល្អផ្លែដលាប់ភ្ជាប់ផ្លែសេរីអាពីធំជាងគេផ្លែលពៅមានតាំងតែពីស្រូវក៏សម្ដែងនៅទឹកអប់ប្រេងសៅបតីម្ចាស់តាមប៉ុនគ្រប់ប៉ុននៅក្នុងឱកាសពេលនេះស្បាយសពគ្រប់ហើយសូមជើញទទួលខ្សែខ្សោយបានឆ្អែតស្កប់ស្កល់បរិបូរហើយសុខកាយសប្បាយចិត្តស្ថិតនៅតាមខ្នងរងមុខស្ថិតនៅតាមខ្នងរងក្រោយទាំងកទឹងទាំងបដោយឲ្យបានសេចក្តីសុខចម្រុងចម្រើនជាប្រយោជន៍ភាពតរៀងទៅស្មាស់នមោនីវាយបាត់សែនឡើយจะใส่บาตำนานคือมันอ่อนตั้งแต่นั้นบาในโซนอ่อนจากเทียนบนทอดมาอย่างจ้ำบาใบบาสำรอปลายเครื่องมันจะไม่เครื่องมันไปฟักมันไปบาทวายจะพอดอนมาเราไปเที่ยวได้กับเที่ยวได้ทุ่งเที่ยวได้ในตับโลกนานๆอย่างนอนทักนะครับการที่พ้นมาเดินมาปัจมัตราจะบุกเปียยางที่ไหนเย่เทวตาจากที่ไหนกษัตริย์เป่าพุทโธเตเพียงใจกังบริใจเท่าใหญ่หนักเมาเยี่ยมยาซอยเย็นยมเย็นถวายโบเกียจินทุกีกาลามโลนมจะไม่สลาทอไปใส่ปัดขมัดเป็นสังเสริก็นอสังได้ก็ปัสสังได้พูดย้อนหาก่อนทั้งนายเย็นยมเย็นถวายโบเกียนองเดินปัจมัตราจะบุกเปียยางที่นายเย่เทวตาจากที่ไหนกษัตริย์เป่าพุทโธตึงยังใจกรองบริใจเท่าใหญ่หนักเมาเยี่ยมยาซอยเย็นยมเย็นถวายโบเจียเทียนทุกพีกาสลามรูนมจำในสลาทอไปใส่ปัดมัดเป็นสันไทยกอลงอสมัยขบัสไม่แพ้เธอจงจากใจเยี่ยมยมถวายโบเจียน้องปัดอมตรอจะปกเปียยางอาทินายเยเทวตาจักเยกัสปอปะโทตุยังใจจงบริใจทองใหญ่หนักเมาเจ้าพญาซอยเยี่ยมยมถวายโบเจียเจนทูพีกาสลามลูนมจะไม่สลาทอไม่ใส่กดนับในสังเธอก็ลงอสมัยก็ต้องสมัยและเธอจงจัดใจเยี่ยมยมเย็ดถวายโบเจียน้อง
ណាស់ដល់ប៉ុណ្ណឹងនេះថ